នៅមេរៀនមុនយើងបានរៀនពីចម្លាស់នៃអន្ធាតយោអាធាតគ្រូឲ្យឧទាហរណ៍ឧទាហរណ៍យើងមានអសមានអសយើងមានអសអាអសបេអសសេអសសេយើងមាន3អសយើងយក2យកមកឆ្លាស់អេអានទីនេះគេហៅថា2យក2មកឆ្លាស់យើងឆ្លាស់បានប្រមាណរបៀបជាឆ្លាស់អាបេយើងឆ្លាស់បានបេបេអាយើងយកអាសេយើងបានសេសេអាយើងយកបេសេយើងបានសេបេសរុបមកចំពោះអសរ3កាលណាយើងយក2យកមកឆ្លាស់យើងបាន6របៀប6របៀបនេះបើយើងគណនាតាមរូបមន្តយើងប្រើរូបមន្តមកគណនាវិញយើងដឹងថារូបមន្តនោះគឺចំចម្លាស់ចម្លាស់អីចម្លាស់នៃចម្លាស់នៃអន្ធាតដោយយើងយកអីយកអែធាតយកអែធាតមកឆ្លាស់នេះជារូបមន្តនៃចម្លាស់នៃអីនៃអន្ធាតដោយយកអែធាតមកឆ្លាស់អញ្ចឹងយើងស្មើប្រមាណយើងស្មើនឹងនេះអិនគឺទីនេះវា3 ហ្វាតូលីយ៉ែលចែកនឹង3ដក2ហ្វាតូលីយ៉ែលហ្វាតូលីយ៉ែលស្មើនឹង3ដក2គឺ1ហ្វាតូលីយ៉ែល1ហ្វាតូលីយ៉ែលស្មើនឹង1ចឹង3ហ្វាតូលីយ៉ែលស្មើនឹង6របៀបយើងមិនបាច់យកអសមកឆ្លាស់បើយើងគណនាក៏ឃើញ6របៀបដែរនេះហៅថាចម្លាស់នៃអន្ធាតយកអាធាតប៉ុន្តែសូមបញ្ជាក់ថាធាតនេះអត់ប្រើឡើងវិញទេបើធាតអត់ប្រើឡើងវិញយើងប្រើរូបមន្តបែបនេះប៉ុន្តែមេរៀនរបស់យើងនេះយើងបាននិយាយថាធាតអាចប្រើឡើងវិញធាតអាចប្រើឡើងវិញយ៉ាងដូចម្តេចគ្រូយកឧទាហរណ៍យើងមានអក្សរ A B C ឥឡូវយើងយក2មកឆ្លាស់ដូចអានឹងចឹងបើយក2មកឆ្លាស់យើងបានអីយើងបាន A B យើងបាន B A យើងបាន A C យើងបាន C A ឥឡូវយើងយក B C យក B Cយើងយក C B យើងយកមកឆ្លាស់ដោយសារថាអសនេះវាអាចប្រើឡើងវិញឧទាហរណ៍ A យក A ប្រើមុនគេដោយសារ A អាចប្រើឡើងវិញយើងអាចមានឱកាស A ម្ដងទៀតឧទាហរណ៍យើងយក B មកប្រើម្ដងហើយនោះដោយសារ B វាអាចប្រើឡើងវិញក៏យើងអាចឲ្យ B អាចមាន BB ដោយសារ C នេះអាចប្រើឡើងវិញទៀតក៏យើងមាន CC អញ្ចឹងសរុបមកគឺអសរ3ហើយបើយើងយក2មកឆ្លាស់ហើយអសរនឹងអាចប្រើឡើងវិញអាចប្រើឡើងវិញប្រមាណដងបើយើងយកអា2មកឆ្លាស់វាប្រើឡើងវិញ2ដងគឺយើងអាចមាន9របៀបគឺរ
បៀបនេះច្រើនជាងច្រើនជាងរបៀបដែលมันប្រើអសឡើងវិញអញ្ចឹងថ្ងៃនេះយើងចង់អីយើងចង់ដឹងថាតើរូបមន្តអវ័យរូបមន្តយ៉ាងដូចនេះដើម្បីគារណីចម្លាស់នៃអន្ធាតយកអាធាតយើងដឹងថាចម្លាស់នៃអន្ធាតយកអាធាតអត់ប្រើឡើងវិញរូបមន្តវាចេះចុះបើប្រើឡើងវិញរូបមន្តវាយ៉ាងដូចម្ដេចគឺគោលបំណងរបស់យើងចង់រៀនអញ្ចឹងឥឡូវដើម្បីជាឧទាហរណ៍ដើម្បីចង់បង្កើតរូបមន្តអញ្ចឹងដើម្បីបង្កើតរូបមន្តយើងយកលេខយកមកសាយកលេខជាឧទាហរណ៍ដើម្បីយកមកធ្វើជាក់ស្ដែងមកសាចេញពីឧទាហរណ៍ហ្នឹងហើយបានយើងឈានទៅរស់ទូទៅឥឡូវយើងមាន4លេខ4លេខ1 2 3 4យើងមាន4លេខ4លេខយើងចង់បានយកលេខហ្នឹងទៅអីយើងចង់បានយកលេខហ្នឹងទៅផ្សំចំនួន2ខ្ទង់ផ្សំចំនួន2ខ្ទង់អញ្ចឹងអាមាតចំនួន2ខ្ទង់អាមាតយ៉ាងលេខ1លេខ2វាបាន12ហើយឬក៏យើងយក21វាអាច21អញ្ចឹងយើងផ្សំបានច្រើនណាប៉ុន្តែគេប្រាប់ថាលេខអាចប្រើឡើងវិញបើលេខប្រើឡើងវិញមិនមែន1 2 2 1វាអាច11 11 22ក៏បាន33ក៏បាន44ក៏បានគឺលេខអាចប្រើឡើងវិញគឺយើងមានរបៀបច្រើនអញ្ចឹងបញ្ហាគឺសុទ្ធតែតាមមានប្រមាណរបៀបអញ្ចឹងដើម្បីរាប់ចំនួនដែលមាន2ខ្ទង់បានគ្រប់នោះយើងប្រើរូបព្រួយរូបព្រួយយ៉ាងម៉េចរូបព្រួយអាមាយើងដឹងថាជាមាន1 2 3 4យើងដាក់ទីនេះ1 2 3 4ឥឡូវ1យើងយក1មុនយក1នោះធ្វើខ្ទង់10អញ្ចឹងអាខ្ទង់រាយនេះខ្ទង់រាយវាអាច1អាច2អាច3អាច4 6អាចប្រើឡើងវិញអញ្ចឹង1ខ្ទង់យើងអាចធ្វើខ្ទង់10ក៏បានបើយើងយក2ធ្វើខ្ទង់10វាខ្ទង់20ខ្ទង់30ខ្ទង់40អញ្ចឹងយើងអាចបានយើងអាចបានរបៀបនេះបើថាចំនួន2ខ្ទង់វាអាចបាននេះខ្លះវាអាច11 12 13 14អាហ្នឹងក៏ណាស់4របៀបហើយ21 22 23 24ទៀតនេះ4របៀបទៀត31 32 33 3ពីព្រោះថា3មិនក៏3ព្រោះ3អាចប្រើឡើងវិញអញ្ចឹងគេមើល4 4 4ឡើង6ទៅ10របៀបចុះបើសិនយើងគិតអានីចេះវិញចុះមកនេះ4ជម្រើសមានជម្រើស4បើយើងប្រើរូបព្រួយចេះវិញរូបព្រួយចេះវិញទី1យើងមានរបៀបរបស់យើងគឺអីអាច1អាច2អាច3អាច4ដំបូងយើងចេញ4ហើយឥឡូវចេញ4ទៀតអញ្ចឹង4ទល់នឹង4វាយ៉ាងម៉េចវាឃើញ4គុណនឹង4 4គុណ4យើងឃើញថាបើចង់ផ្សំចំនួន2ខ្ទង់យើងមាន4គុណនឹង4ស្មើនឹងអីស្មើនឹង16របៀប16របៀបបើសិនយើងសង្សេចេះចង់សង្សេចេះក៏បានណា4មកពី4 4ស្វ័យគុណ2យើងអាចសម្គាល់ថាឥឡូវ4ហ្នឹងគឺ4លេខ2ហ្នឹងគឺ2ខ្ទង់អញ្ចឹង4ស្វ័យគុណ2ក៏បានដែរឥឡូវយើងមើលនេះជាចំនួនដែលមានចំនួនលេខមានលេខ2ខ្ទង់ចុះឥឡូវយើងប្រើ3ខ្ទង់មើលប្រើលេខដដែលនេះយើងចង់ផ្សំចំនួន3ខ្ទង់កាលណាយើងផ្សំចំនួន3ខ្ទង់លេខនេះអាចប្រើ3ដងមានន័យថាលេខ1អាចប្រើ3ដងលេខ2 3ដងលេខ3 3ដងតើយើងមានប្រមាណរបៀបគឺមានប្រមាណរបៀបអញ្ចឹងយើងមើលថារបៀបឥឡូវអានេះលេខ1យើងបែកជាខ្នាត4អានោះ2ខ្ទង់ឯងចុះឥឡូវយើងចង់បាន3ខ្ទង់1នេះវាអាចបែក
បែកជា4ទៀត1 2 3 4គឺលេខ1លេខ2លេខ3លេខ4ឃើញណាយើងមាន4 4ទៀតហើយអញ្ចឹងចំនួននេះកាន់តែច្រើនគឺចំនួននេះគឺ4គុណនឹង4គុណនឹង4អញ្ចឹងយើងឃើញថា4គុណនឹង4គុណនឹង4ស្មើនឹង6 64របៀបគឺ64របៀបយើងសរសេរអីសរសេរ4 4ស្វ័យគុណ4ស្វ័យគុណ3គឺ64 64របៀបនេះជារូបមន្តនៃចម្លាស់នៃចម្លាស់នៃអីនៃ4លេខបើយើងប្រើយើងប្រើយើងឯងប្រើយើងយក2យកមកឆ្លាស់អញ្ចឹងយើងបាក់4ស្វ័យគុណ2បើយក3មកឆ្លាស់យើងបាន4ស្វ័យគុណ3អញ្ចឹងជាទូទៅបើយើងមាន n លេខហើយយើងឆ្លាស់យកឆ្លាស់ r យើងយក r មកឆ្លាស់អញ្ចឹងយើងប្រកាសជាបាន n យើងប្រកាសជាបានអីប្រកាសជាបាន n ស្វ័យគុណ n ស្វ័យគុណ r នេះជារូបមន្តនៃចម្លាស់នេះជារូបមន្តចម្លាស់នៃ n នៃ n នៃ n លេខដោយយើងឆ្លាស់យក r ឆ្លាស់ដូចឆ្លាស់យក r ហ្នឹងចង់និយាយថាបើសិនជា r ហ្នឹងចង់និយាយខ្ទង់ហើយយកខ្ទង់ហ่ะយើងឆ្លាស់2ខ្ទង់ឆ្លាស់3ខ្ទង់ឆ្លាស់ r ខ្ទង់បើឆ្លាស់2ខ្ទង់លេខប្រើ2ដងឆ្លាស់3ខ្ទង់លេខប្រើ3ដងបើឆ្លាស់ r ខ្ទង់លេខនេះត្រូវតែប្រើ r ដងយើងបានរូបមន្តនេះនេះជារូបមន្តចម្លាស់នៃអិនធៀតយកអែដែលលេខនីមួយទៅមួយអាចប្រើឡើងវិញនេះជារូបមន្តនេះដើម្បីអនុវត្តរូបមន្តនេះសួររូបមន្តនេះប្រើចំពោះអីរូបមន្តនេះច្រើនតែប្រើចំពោះគេធ្វើលេខឡានឬក៏លេខទូរស័ព្ទគេប្រើសម្រាប់ធ្វើអញ្ចឹងធម្មតាក្នុងការបកកើតលេខឡានក្តីលេខទូរស័ព្ទក្តីលេខឆ្នោតក្តីនោះគឺគេប្រចាំតែបើលេខអញ្ចឹងគេបើលេខ0 1 2 3 4យើងមាន10លេខ10លេខឧទាហរណ៍គ្រូយកលេខទូរស័ព្ទចុះធម្មតាលេខទូរស័ព្ទយើងក្រៅពីក្បាលយើងដកចេញយើងមានលេខច្រើន6ខ្ទង់អញ្ចឹងក្នុង0 1 2 3 4 19នេះបើយើងលេខទូរស័ព្ទ6ខ្ទង់នេះយើងដឹងថាយើងអាចធ្វើបានប្រមាណលេខខុសៗគ្នាយ៉ាងដឹងទេជាដឹងតតាយើងអាចបំរើអតិថិជនបានប្រមាណលេខកុំឲ្យជាន់គ្នាតែកុំឲ្យជាន់គ្នាតាមានប្រមាណលេខខុសៗគ្នាប៉ន្តែលេខគេបានបញ្ជាក់លេខអាចប្រើឡើងវិញបើយើងមិនប្រើឡើងវិញយើងបានតិចណាប្រើឡើងវិញចង់និយាយថាបើលេខ9អាចប្រើ9 ដងលេខពិសេសអញ្ចឹងយើងដឹងថាម៉េចដើម្បីរកចំនួនដងនេះយើងដឹងថានេះវាមាន10លេខអញ្ចឹង n ស្មើប្រមាណពេលនោះគឺ n ស្មើនឹង10អញ្ចឹង6ខ្ទង់អញ្ចឹង r ស្មើ6អញ្ចឹងចំនួនដងងាយទៅគឺ n ស្វ័យគុណ r n ស្វ័យគុណ r n ស្វ័យគុណ r គឺ10ស្វ័យគុណ6គណនាទៅគឺ1លានរបៀបអញ្ចឹងបើសិនជាគេយកលេខនេះ10លេខនេះទៅផ្សំជាលេខទូរស័ព្ទដែលមានលេខ6ខ្ទង់គេអាចធ្វើបាន1លានលេខនោះ1លានលេខនោះនេះគឺអត្ថប្រយោជន៍បីគឺសម្រាប់យើងប្រើសម្រាប់អីសម្រាប់ប្រើក្នុងការធ្វើលេខទូរស័ព្ទឬលេខឡានអបប្រមាណលេខឡានរបស់យើងនេះយើងដឹងថាលេខឡានរបស់យើងនេះគ
គឺមានតែ4ខ្ទង់ទេប៉ះយើងប្រើលេខដដែលនេះយើងប្រើលេខ0រហូតដល់9មាន10លេខនេះបើលេខឡានបើលេខឡានមានបើលេខឡានមាន10មាន4ខ្ទង់តើយើងអាចយើងអាចបង្កើតបានប្រមាណលេខខុសៗគ្នាឥឡូវខ្ញុំប្រើរូបមន្ត n នេះគឺ10ហ៎10ដោយសារលេខឡានរបស់យើងនេះគឺប្រើតែ4លេខអញ្ចឹង10 ស្រ័យគុណ4ស្មើនឹងបានស្មើនឹង1 10000ស្មើនឹង10000ស្មើនឹង10000លេខអញ្ចឹងដើម្បីឲ្យបានលេខច្រើនយើងដាក់សេរីដាក់ A ទៅបើដាក់ A បាន10000 B បាន10000ទៀតហើយយើងដាក់ A បាន10000យើងដាក់ A ក្បាល A ទៅបាន10000ណាបើកោចទៀតយើងចង់បានលេខថ្មីដាក់ដូតដាក់ B ទៅបាន10000អញ្ចឹងហៅសេរីអញ្ចឹងគេចង់ដឹងចំនួនឡាននេះមានប្រមាណឡានគេមើលសេរី A សេរី B សេរីឡានដល់ណាសេរីនីមួយមាន10000អញ្ចឹងយើងដឹងថាអាចឆ្លោះប្រចាំថាអាយើងអាចដឹងចំនួនរថយន្តហ្នឹងមានប្រមាណនេះគឺអត្ថប្រយោជន៍របស់ចម្លាស់នៃអន្តធាតដោយយកអាធាតយកមកផ្សំហើយលេខហ្នឹងអាចប្រើឡើងវិញគឺរូបមន្តនេះសម្រាប់អីសម្រាប់គណនាសម្រាប់គណនាលេខទូរស័ព្ទចំនួនលេខទូរស័ព្ទចំនួនលេខឡាននោះឯងសូមអរគុណ